បាទសួស្ដីបាទមិញខប់ជាកទេសបាទបងប្អូនជួយស្ញាមអ្នកមួយមកសម្រាប់អ្នកចង់បានអោយ300បាទតម្លាក់មកមូលមូលបាទតម្លាក់មកមូលមូលបាទជួយមកបាទអត់តមានវីយូទេនឹងអត់តមានវីយូទេជួយស្ញាមមួយសិនណាបាទ300តម្លាក់3គ្រឿងឯហ្នឹងទឹកមាស1ហើយទឹកមាស2ចាញ់បរិ103ទាំងអស់បងមួយទៀតតោះបងប្អូនចូលរួមស្ញាំអ្នកមួយមកបាទនេះរថយន្តធ្លាក់ថ្មីធ្លាក់មកថ្មីថ្មីទៅមើលលើកញ្ចក់អានេះហ៎លើកញ្ចក់ព្រោះមកដំដុំដំដុំហ្មងសាក់មើលមើលចង់រត់មិញតោះបងប្អូននេះ H300 បាទ03ប៉ង1ផ្សែងបរិបាទណាបាទថ្មីថ្មីណាស់បាទមកនេះបាទណាមកស៊ីនស៊ីនមកជុំមកបងប្អូនបាទយើងមានទឹកមាស2គ្រឿងណាបាទទឹកមាស2គ្រឿងជាមួយនឹងផ្សែងបរិ1គ្រឿងណាបងប្អូនណាបាទចង់បានបាទចង់បានបងប្អូនអាចធ្វើការតេមកលេខទូរស័ព្ទ2ខ្សែហ្នឹងមកបាទណាបាទនេះ hotline បាទថ្មីថ្មីបាទណាបាទតំតលាក់បាទបាទឡានថ្មីថ្មីបាទស៊ីនស៊ីនមកជុំហ្មងបងប្អូនណាបាទស៊ីនមកជុំហ្មងបាទហ្នឹងហើយឯតាគៀមើលមែនចាអាសន12ទៅ option 4មកវាអត់ប្រកបសុបាយវិញពូកស្បែកវាស្មាតវា3ហើយបាទនេះម៉ាស៊ីនណាបងប្អូនណាបាទស្ងាត់ឆឹងណាបាទខ្ញុំបើកម៉ាស៊ីនត្រជាក់អីណាបាទបើកម៉ាស៊ីនត្រជាក់អីបាទ03ណាបាទ ABS ដប់ណាបាទរលែ ABS ដប់ណាបងប្អូនណាបាទអញ្ចឹងអស់លោកអ្នកបងប្អូនបាទចង់បានអោយ300បាទតម្លៃបាទក្រៅ 20,000 ទេបាទណាពណ៌ផ្សាយប្រៃនេះបាទ03បាទណាបាទ03បាទតម្លៃក្រៅ 20,000 ទេបងប្អូនណាបាទអាចធ្វើការតាក់តងមកផ្ទាល់មកបាទចង់ទិញឥឡូវក៏បានឬក៏ចាំខ្ញុំរៀបចំឲ្យក៏បានបងប្អូនណាបាទហ្នឹងហើយបងប្អូនអាចជួយមកមើលផ្ទាល់បានណាបាទឆ្នាំ2003ពណ៌ផ្សែងបរិយណាបាទប៉ង1បាទណាបាទយើងមាន3គ្រឿងទឹកមាស2គ្រឿងបាទណាទឹកមាស2គ្រឿងនិងពណ៌ផ្សែងបរិយ1គ្រឿងបាទណាហើយនៅក្នុង stock ស្រាប់នោះយើងមានពណ៌សកម៉ៃអញ្ចឹងទៅបាទណាសកម៉ៃមាន0203បងប្អូនណាបាទមាន0មែនមែនមាន0203បងណាបាទ0203បាទហើយសម្រាប់ផ្សែងបរិយគឺ03ណាបាទ03ប៉ង1ណាបងប្អូនណាបាទហ្នឹងហើយមកអត់បុកទេបាទមកអត់បុកទេបាទស្អាតស្អាតមែនតើបងប្អូនណាបាទហ្នឹងហើយពណ៌ផ្សាយប្រៃទឹកថ្នាំស៊ីនមកជុំបងប្អូនណាបាទទឹកថ្នាំស៊ីនមកជុំណាបាទស៊ីនមកជុំបងប្អូនយើងណាបាទហ្នឹងហើយអញ្ចឹងបងប្អូនចង់បានរថយន្តទៅប្រើអីបងណាបាទហ្នឹងហើយបាទយកទៅប្រើអាចជើញមកបានបងប្អូនណាបាទហើយចំណែកបាតក្រវៀននេះបងប្អូនណាបាទហ្នឹងហើយមកក្របមកក្របទេបងប្អូនណាបាទហ្នឹងហើយមានស្នឹមមកក្របមកក្របបងប្អូនណាបាទអីទេអានេះលាងទឹកបាទលាងទឹកប្រហុយតាថ្នាំតិចស្អាតអីម៉ាហ្នឹងហើយបងប្អូនឃើញជាក់ស្ដែងស្រាប់ហើយណាបងប្អូនណាបាទហ្នឹងហើយហើយចង់បានយកទៅប្រើបាទតានេះថាមូលបាទអត់បុកទេអានេះបាទមូលអត់មានបុកទេបាទឃើញទេបងប្អូនបាទស្អាតមែនតើបងប្អូនណាបាទ03 03 03 03បាទណា03បាទស្អាតស្អាតណាបងប្អូនណាបាទហ្នឹងហើយយកមកប្រើបាទនេះ03បែរ option បាទណាបាទដបូលបើកអីចុចសងខាងអញ្ចឹងអញ្ចឹងទៅបងប្អូនណាបាទហ្នឹងហើយពណ៌ផ្សែងបរិយបាទសិនតិចបាទតិចមកតម្លាក់មកតិចកប់បាទណាបាទតម្លៃក្រោម 20,000 ទេបងប្អូនណាបាទរៀបចំមកស្អាតបាទតម្លៃក្រោម 20,000 ទេបាទណាបាទធានាឡានស្អាតអត់ច្រេះអត់បុកបាទណាបាទហ្នឹងហើយមូលបាទឃើញស្រាប់ហើយបាទណាហ្នឹងហើយខ្ញុំផ្ទាល់គឺកំពុងអាឡាយបាទចេញមានកន្លែងតម្លាក់នេះណាបាទចេញមានកន្លែងតម្លាក់តែម្ដងបាទហ្នឹងហើយចង់បានជើញមកផ្ទាល់មកបាទហើយយើងមានពណ៌ទឹកមាស2គ្រឿងទៀតបាទណាទឹកមាសតម្លាក់មកគ្រឿងហីបាទតម្លាក់មកគ្រឿងសល់2គ្រឿងទៀតបាទអានេះមក
អានេះមកគៀថ្ពាស់ឆ្វេងតិចបងប្អូនណាបាទថ្ពាស់ឆ្វេងតិចបាទអត់មានអីទេវាកប៉ិតតិចតួចប៉ុណ្្នឹងឯងបាទកប៉ិតប៉ុណ្្នឹងឯងបាទណាកប៉ិតតែប៉ុណ្្នឹងទេបាទវាយ3 4អញ្ញោស្អាតបាទវាយ3 4អញ្ញោស្អាតផ្លឹងបាទអត់ច្រេះអត់ច្រេះអត់បុកបងអើយបងប្អូនថាប៉ុណ្្នឹងបងអើយគេហៅបុកអីបាទណាបាទឆ្កែរត់បុកឯនេះបាទឆ្កែរត់បុកឯប៉ុណ្្នឹងបាទស្អាតមែនទេបងប្អូនណាបាទ3គ្រឿងមក3គ្រឿងមកសិតតែប្រភេទ300ណាបាទបងប្អូនមើលបាទ ABS រលាក់ដុបបាទណាបាទស្អាតមែនតើមក03បាទអត់មានច្រេះមកតក់ទេបាទថ្មីផ្ដាំតែនេះបាទណាអាចេះចេះបងប្អូនតិចទៅមកខុសគេតែ 1,000 អីទេបាទប៉ុន្តែបងប្អូនប្រាទៅបាទមួយនេះប្រើ 3-4 ឆ្នាំហ្នឹងមិនទាន់ស្គាល់រសជាតិខូចផងណាបាទនេះបាទសំបីតែដបវាក៏បាត់ស្កុតពីលើពីស្រុកគេហើយស្រាយតែបងប្អូនណាបាទអានេះ 20,000ពីសរោជាងមកណាបាទសរោជាងមកឆ្នាំ2003បាទតម្លៃវា 20,000 ជាងឯងបាទ 20,000 តុនតុនឯងណាបងណាបាទហ្នឹងហើយបាទក្នុងឲ្យស្អាតបងប្អូនយើងណាបាទក្នុងស្អាតបាទដបូលបើកបាទកៅអីចុចសងខាងពូកស្បែកបើសិនជាមុខក្រោយអញ្ចឹងអញ្ចឹងទៅបាទណាបាទក្លុកក្លេតអីស្អាតអត់មានច្រេះទេបាទអត់មានច្រេះទេស្អាតមែនតើបងប្អូនណាបាទយើងមានចំនួន3គ្រឿងណាបាទតម្លៃថ្ងៃនេះបាទមានចំនួន3គ្រឿងហើយបងប្អូនមើលបាទក្រោមបងប្អូនណាបាទហ្នឹងហើយយន្តដាក់លិតអត់មានតាក់ទេអានេះណាបងប្អូនណាបាទស្អាតមែនតើបាទតបកកោសគួបាទនេះនេះថ្មីណាបាទថ្មីផ្ដាំហើយណាបាទថ្មីផ្ដាំហើយបាទអូបងប្អូនអើយបាទតេញវិចលុយមកតេញអីបងប្អូនណាបាទចេញចំឡានចេះចេះជីកគ្មានស្ដាយលុយទេបាទណាបាទជីកចំអញ្ចឹងអញ្ចឹងដឹងតែស្ដាយលុយហ្មងបងប្អូនណាបាទយើងអត់ខ្លាចជីកជីកទៅវាជ្រាបទឹកជ្រាបអីទេរសាររថយន្តមកវាស្អាតបាទណាបាទហ្នឹងហើយរថយន្តមកពីតិចសាសមកពី Florida អញ្ចឹងវាស្អាតស្អាតបងប្អូនណាបាទហ្នឹងហើយនេះក្រុមការងារកំពុងរៀបចំដាក់កង់ចូលបាទហ្នឹងហើយបាទស្អាតណាស់បងប្អូនណាបាទមកជីកមកតេញបាទរថយន្តនៅជាតិវិទូ619បងប្អូនណាបាទអត់ព្រួយភ័យទេបាទការធានាត្រឹមត្រូវបងណាបាទបុកថាបុកបាញ់ដាក់បាញ់ណាបាទអត់តើមានកាត់តអីណាបាទអូខេហ្នឹងហើយស្អាតទេបងប្អូនបាទអ្នកសម្រាប់អ្នកឆ្លាញ់អោយ300បាទលុយស្ទើរអីបងប្អូនបាទចង់បានបើសិនថាវិការស្ទើរយើងអាចមើលពណ៌ផ្សេងប្រៃឬទឹកមាសបានណាបងប្អូនណាបាទព្រោះពណ៌សឥឡូវវា22 23អីហើយបងប្អូនណាបាទ22 23អីអញ្ចឹងបាទនេះវា 20,000 ដើមអីទេ 2,500 អីបាទតែប្រៃតែក្រោម 20,000 ទេបងប្អូនណាបាទអញ្ចឹងបងប្អូនអាចធ្វើការសម្រាប់ចិត្តប្រើប្រាស់បានបងប្អូនណារថយន្តដែលមានគុណភាពបាទណាបាទរថយន្តដែលមានគុណភាពមានការធានាត្រឹមត្រូវបងប្អូនណាលក់ចេញទិញចូលបងប្អូនណាបាទហ្នឹងហើយកុំភ័យរឿងខ្លាចខាតខ្លាចអីណាណីបាទសំខាន់ឲ្យជិះស្រួលសិនបាទណាបាទសម្រាប់គុណភាពដូចខ្ញុំនិយាយអញ្ចឹងខ្ញុំធានាជូនបងប្អូនណាបាទរថយន្តអត់ច្រេះទេក៏អត់មានបុកអត់មានកាត់តអីដែរបាទណាបាទប៉ះពីតិចតួជារឿងធម្មតាណាបងប្អូនណាបាទប៉ិតពំជារៀងអីមកស្មារតីឆ្កែរត់បុកហ្នឹងបងណាបាទហ្នឹងហើយហើយយើងតានាលើការប្រើប្រាស់ជាម៉ាស៊ីនប្រអប់លេខជាមួយខែបាទគ្រឿងក្រុមមួយទឹកបងប្អូនណាបាទនៅ W8 មែនៅ W8 នេះតានាគេជាតិមែតានាគេជាតិតានាគេជាតិបាទអញ្ចឹងអស់លោកអ្នកពុកម៉ែបងប្អូនដែលកំពុងតែរកអាច300ពណ៌ទឹកមាសបងណាបាទតែថារិការនៅស្ទើអីបាទទីពណ៌កម៉ៃអត់បានបាទជីពណ៌ទឹកមាសទៅបាទហើយកម៉ៃខ្ញុំសូមបញ្ជាក់ថាខ្ញុំមាន2គ្រឿងទៀតនៅ stock បងណាបាទមាន02 03ណាបាទផ្សិតប្រភេទពងមួយក្នុងលឿងដូចគ្នាបងប្អូនណាបាទហ្នឹងហើយជុំណាគេហើយកលៀតមើលបាទស្អាតមែនតើបងប្អូនណាបាទទិញយកទៅប្រាតខុសទេបាទទិញយកទៅប្រាតខុសទេបាទណាបាទយើងអត់បាច់ឈឺក្បាលរឿងឡានច្រេះឡានកាត់តឡានចូលទឹកចូលអីបងប្អូនណាបាទគឺខ្ញុំតនីឲ្យមកអែបងប្អូនណាបាទ Yes ហ្នឹងហើយស្អាតមែនតើបាទតិចទៀតមកមកគ្រឿងទៀតបងប្អូនណាបាទទៀតមកមកគ្រឿងទៀតហើយបាទ
អូខេអញ្ចឹងសម្រាប់អស់លោកអ្នកពុកម៉ែបងប្អូនដែលចង់បានរថយន្តបាទណាបាទ AX 300បាទសកម៉ៃទឹកមាសផ្សែងបរិយបាទណាបាទអញ្ជើញតាក់តាតាក់តងតាមលេខទូរស័ព្ទផ្ទាល់លើនឹងមកបងប្អូនណាបាទលេខទូរស័ព្ទដាក់ជូនពីខ្សែខាងលើនឹងបាទឬក៏តាមមើលនៅការ៉ាស់ផ្ទាល់បាទទីតាំងនៅខាងលិច9ខំខូស៊ីធីប្រហែលជា200ម៉ែត្រលើផ្លោកញ៉ាមុខទីបងប្អូនណាបាទការ៉ាស់ជាតិវិទូ619បាទហ្នឹងហើយទិញលក់បងមលួបដោសេរីរថយន្តបងប្អូនណាបាទអូខេតាអញ្ចឹងខ្ញុំសូមប៉ុណ្ណឹងបាទជួបគ្នាបាទនៅឱកាសក្រោយបាទអរគុណពុកម៉ែបងប្អូនបាយបាយ